于那位张姓的医师呢，其实是他自己找过来的。你该不会怀疑那个医生是我去找的吧？会不会你想太多啊？你要怀疑谁都可以，怎么能怀疑小明啊？我不是怀疑他，是确定是他。眼前的路充满阻碍，若要冲破别再忍耐，面对这腐败，你的未来也浪守在外，让我们是英雄。眼前的路充满阻碍，若要冲破别再忍耐，面对这腐败，你的未来也浪守在外，让我们是英雄能站出来。过去乍看之下有点神秘，让你对我怀疑，学习引力对你的爱，你别质疑，我就是要定你，没别人，一二三四五个可能，这真的不一定有结局，但不用畏惧，只要相信宇宙本源，我会找你。人群的路充满阻碍，若要冲破别再忍耐，面对这腐败，你的未来也浪守在外，让我们是英雄的战局。បានម្ដងនេះប្រហែលជាគ្មានបញ្ហាទេមីធើញ៉ាំបាយទៅអើលោកប៉ាឥឡូវញ៉ាំប្រហែលហើយម៉ោង5កន្លះហើយថ្ងៃជិតលិចមកញ៉ាំបាយទៅណាម៉ោង5កន្លះពេលម៉ោងសម្រាប់ឆ្លងកាត់មានការយល់ច្រឡំThank you.
នាឡិកានេះដើមមិននឹងនោះទេខ្ញុំមិនអាចវិលត្រឡប់ទៅឆ្នាំ2015វិញហើយក៏ដូចជា Smith មួយផ្សេងទៀតយ៉ាងចឹងវាគួរតែធ្វើយ៉ាងម៉េចទៅពេលនោះខ្ញុំក៏មិនអាចវិលត្រឡប់ទៅសម័យកាលនោះបានដែរលោកប៉ាម៉ាក់មានមនុស្សស្រីម្នាក់រឹងរូសនៅឆ្នាំ2015គេរងចាំខ្ញុំខ្ញុំមិនដាច់ចិត្តឲ្យនាងរងចាំយូរទេសុំទោសណាខ្ញុំត្រូវចាំចេញអីហ្នឹងមិនបានគេទឹកមុខអាក្រក់មើលម្ល៉េះបាក់គ្មានអីនិយាយទេខ្ញុំទៅវិញហើយអូខេខ្ញុំចាញ់ហើយបងត្រូវមិនបានអូនញញឹមជាមួយបរិសផ្សេងទៀតផលាពួកយើងភ្ជាប់ពាក្យទៅអូចូលមកបងរកខ្ញុំមិននេះជាស្អីណាខ្ញុំស្នើទៅក្រុមហ៊ុនភំវិញហើយ
ក្រុមហ៊ុនទស្សនវិស័យជ្រើសរើសមនុស្សម្នាក់នៅក្រុមហ៊ុនជានាយកនិពន្ធតែខ្ញុំណែនាំនាងមីយ៉ាងម៉េចភ្ញាក់ផ្អើលហីអឺមែនទេខ្ញុំស្មានថាបងស្អប់ខ្ញុំខ្ញុំស្អប់នាងមែនតែខ្ញុំយល់ថានាងគឺជាអ្នកដណ្ដើមមនុស្សដែលខ្ញុំស្រឡាញ់ខ្ញុំស្មានថាខ្លួនឯងចាញ់ឲ្យតែនាងទៅហើយប៉ុន្តែពេលនេះទើបខ្ញុំដឹងមិនមែនអញ្ចឹងទេម្នាក់នោះមិនមែនលីវអ៊ីសៀនទេហេតុនេះហើយពួកយើងគ្មានបញ្ហាអីទេហេតុនេះហើយកាលពីមុនបងតាំងតាំងចំពោះខ្ញុំរករឿងខ្ញុំព្រោះតែរឿងនេះមែនទេហេតុអីបានជានាងគ្មានការជឿជាក់លើការងារខ្លួនឯងយ៉ាងនេះប៉ាត់ជាយល់ថានាងមិនអាចទៅដំណាញ់ជានាយកនិពន្ធបានមែនទេបើសិនជាអញ្ចឹងមែននោះទុកឲ្យខ្ញុំវិញអីធ្លាក់ហើយដកដៃមិនបានទីយើងជានាយកនិពន្ធយូរឆ្នាំហើយតែពិសោធន៍ដែលខ្ញុំស្ិជម្រើបំផុតទទួលដំណែងពីខ្ញុំនេះមិនងាយមានប្តីទេហេតុនេះហើយយើងក៏សម្រេចចិត្តឲ្យនាងទទួលជំនួសយើងយើងទៅសហរដ្ឋអាមេរិករស់នៅសារជាថ្មីឡើងវិញសុំជូនពរឲ្យនាងមានសំណាងល្អកុំឲ្យខ្លាចទៅជាស្រីកំមុំចាស់ឲ្យសោះវ៉ាឡៃបងបានន័យថាមិញសួស្តីប្រិយមិត្តទាំងអស់គ្នាសកម្មភាពនៃកម្មវិធីចាប់ផ្ដើមឥឡូវនេះហើយសូមស្វាគមន៍អរគុណស្វាគមន៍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 សូមស្វាគមន៍តានីតានីលោកយេថានេះគឺចិត្តតារាធំមានការអនុមោទនាមែនទេមកតែនេះគ្រាន់តែជាពាក្យចចាមរាមតាំងងារដូចជាពួកយើងពាក្យចចាមរាមអីក៏មានដែរអេសំតើតារាអាចដូចជានាងអញ្ចឹងតាពេលណានឹងថតរឿងថ្មីទៀតទេនៅក្នុងពេលនេះគណៈកម្មការនឹងមានការដកឈ្មោះនាងចេញពីរឿងថ្មីតាពិតជាអញ្ចឹងមែនទេសំតើខ្ញុំគឺជាភ្នាក់ងាររបស់ជូសៀនទុកឲ្យខ្ញុំឆ្លើយទៅចាស់ក្នុងនាមពួកយើងគឺជាសិល្បករពួកយើងជាមនុស្សដូចគ្នាមិនមែនជាមនុស្សយន្តទេស្មិថាបងមកវិញហើយស្មិថាម្ដងនេះខ្ញុំត្រូវបាត់ពីនាងទៀតទេអេតាលោកចង់សួររឿងអីតើគណៈកម្មការមានលុបឈ្មោះទេសំតោះសំណួរនេះយើងសុំនឹងឆ្លើយតបទេជាពិសេសតម្រង់ដល់មិនពិតសំណួរដែលអត់ប្រយោជន៍ពួកយើងក៏មិនដាច់រវល់ដែរហេតុនេះហើយកិច្ចការទាំងនេះទុកឲ្យមេធាវីជាអ្នកដោះស្រាយទៅចុះចំពោះអ្នកដែលផ្សព្វផ្សាយពាក្យចចាមរ៉ាមផ្សព្វផ្សាយពាក្យចចាមរ៉ាមនេះមិនណាឆ្លើយតបទៅនេះតែមិនឆ្លើយតបតែទៅនេះឲ្យប្រាប់ពួកខ្ញុំបានទេតែមានអាចបាយប្រាប់យើងបានទេបាញ់មិញអ្នកទាំងអស់គ្នាចង់សួរថាជាសៀននឹងត្រូវលុបឈ្មោះចោលនៅក្នុងរឿងថ្មីជាតួឯកឬក៏យ៉ាងណាមែនទីក៏ប៉ុន្តែរហូតដល់ពេលនេះពួកយើងនៅមិនទាន់ទទួលដំណឹងពីគណៈកម្មការនៅឡើយទេហេតុនេះហើយស្រេចតែលើគណៈកម្មការទៅចុះពីឯកម្មវិធីក្នុងថ្ងៃនេះគឺជាសៀនជួយផ្សាយឃោសនាផលិតផលរបស់ក្រុមហ៊ុនជីឆាយឥឡូវនេះកម្មវិធីចាប់ផ្ដើមហើយឡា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 
ញណាស់ស្ដាញ់ណាស់ខ្ញុំស្មានថាស្មាននេះអាចឃើញកាយលើមេឃបានខ្ញុំមានរឿងសំខាន់មួយចង់ប្រាប់បងហើយអ្វីក៏ស្រាំតែឃើញរឿងមើលផ្កាយតាមពិតមើលផ្កាយនៅលើមេឃរាល់យប់តាមមានអ្វីល្អមើលទៅមែនទេស្មិតថាខ្ញុំជួនរហ័សសនីមួយទៅបងតាមមួយម៉ាត់ទីគឺចិនកោះហកនាងនិយាយទៅមើលនាងថានាងមានរឿងសំខាន់ចង់ប្រាប់ខ្ញុំតើរឿងអីគេបើគ្មានការឥឡូវនេះមិនចង់និយាយទីកុំកុហកខ្ញុំណាមកពីបងមានសំណាងអាក្រក់បិទភ្នែកធ្វើអីហ្នឹងចង់ធ្វើអីខ្ញុំបិទភ្នែកសិនទៅអត់ចាំណាបាក់ភ្នែកល្បិចរបស់បងហើយឥឡូវនេះឃើញផ្កាយរឿងសំខាន់អីទៅជប់សិនស្មិតថាឥឡូវនេះខ្ញុំមានសំណួរមួយចង់សួរបងបងឆ្លើយថាល្អឬមិនល្អបានហើយខ្ញុំចង់រៀបការជាមួយបងអត់ណែអូនចង់រៀបការជាមួយបងមែនទេហ្នឹងឆ្លើយឬមិនឆ្លើយអូនពិតចំចែកអៀនខ្មាស់មែនហ្នឹងសាច់អីហ្នឹងរឿងអីមនុស្សស្រីសំរៀបការជាមួយបងបងម្ដងបាត់មុខម្ដងឃើញមុខអ្នកណាតែដឹងថាបងស្រាប់តែបាត់ខ្លួនតែណាប់បានដូច្នេះដើម្បីឲ្យបងនៅជាមួយខ្ញុំរហូតត្រូវតែធ្វើយ៉ាងនេះបានបងយល់ព្រមរៀបការជាមួយអូននិយាយមែនទេណាបងនិយាយមែនណាសាច់គេនឹងបងជួនខ្សែដៃខ្ញុំមកខ្សែឥឡូវនេះខ្ញុំជួនបងវិញបានហើយវត្ថុបញ្ចាំស្នែងមានរួចហើយមកអង្គែបងមកអីម៉ាមីសៀបើថ្ងៃណាមួយបងបាត់ខ្លួនអូនគិតមិនឆ្លើយមើលហេតុអីក៏សួរយ៉ាងនេះបងមកវិញលេខនេះលេងតាណាទៀតហើយតែប៉ុណ្្នឹងស្រេចហើយថ្ងៃនេះសប្បាយចិត្តរឿងថ្ងៃនេះស្អាតទៅជាយ៉ាងណាបងកុំខ្វល់តែកុំលួចរត់លួចលាក់ឲ្យសោះបើសិនជាបងទៅមីសៀបាត់ថ្ងៃណាមួយបងគិតប្រតិបត្តិខ្លួនមែនបងសូមឲ្យអូននៅតែមានក្តីសង្ឃឹមដើម្បីរស់តទៅទៀតត្រូវជួយញ៉ាំចំនួនអាហារណាត់
ដែលបងញ៉ាំមិនបានហើយនឹងជួយពិសោធន៍នៃឆាជីវិតដែលបងមិនតន់ស្គាល់មិនកមុកតាំងតាំងយ៉ាងនេះមនុស្សអនាគតមិនគួរຕົកព្រួយយ៉ាងនេះទីបងមានរឿងអីលាក់បាំងនឹងខ្ញុំមែនអត់មានទេមែននេះនេះសត្វអំពិលអំពែកនោះបានពីណាមកមិនក៏ស្រាំនឹកឃើញមើលផ្កាយហើយផ្កាយនៅលើមេឃនោះតែមានអ្វីល្អទៅហ៎មែនទេស្មិតថាខ្ញុំជួនរហស្សនាមទៅបង3ម៉ាត់ស្ដាច់កុហកណែអូនថាមានរឿងសំខាន់ចង់ប្រាប់បងតើរឿងអីទៅបានហើយអាហារពេលព្រឹករួចរាល់ហើយចាប់បានចាប់បានឆ្ងាញ់ហ៎ឆ្ងាញ់ញ៉ាំមកទៀតហើយទៀតហើយពេលព្រឹកចាំមករៀបចំរួចហើយញ៉ាំហើយទៅធ្វើការកុំឲ្យហួសម៉ោងណានេះកតាបរបស់នាងបានន័យថាកុំឲ្យហួសម៉ោងបែសមកយើងស្រួលទៅបងតាញ៉ាំអាហារពេលព្រឹកចាលាសំហើយបន្តិចទៅជួបគ្នាណាបន្តិចទៅជួបគ្នាបាយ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 នាយកការមិនអាចជួយជួយបានទៀតទេមិនដឹងថាពេលណាត្រូវខូចខាតទាំងស្រុងគឺធ្វើឲ្យពេលវេលាកាន់ជាប់នៅមួយកន្លែងមានកិច្ចការខ្លាំងគិតក៏គិតមិនរួចដែរឥឡូវនេះទឹកខ្ញុំដឹងពេលវេលាជាប់កាំងគឺមិនមែនលំបាកនោះទេវាគឺរក្សានៅក្នុងលោកនេះ
ជារឿងរហូតទៅចុះពីឆ្នាំក្រោយមកអមមកអាសុស្ដីយោសុស្ដីសុស្ដីសុស្ដីអាសុស្ដីអាប្រជុំកម្មវិធីចិញ្ចៀននឹងលៀងលៀងពួកយើងត្រូវបន្តទៅទីចាជិះធីទស្សនាវដ្តីប្រចាំសប្តាហ៍នេះយើងត្រូវបន្ថែមផ្សាយពាណិជ្ជកម្មមួយចំនួនទៀតប្រជុំរួចហើយខ្ញុំក៏ចាប់ផ្ដើមសម្រាប់រៀបចំរៀបការដែរអូអបអរសាទរថាទួនយោតែបើសិនជាខ្ញុំមកវិញឃើញមានអ្នកណាខ្ជិលខ្ញុំមិនបន្ធូរដៃឲ្យទីបងយោសូមតាំងចិត្តទៅរៀបការជូនណាពួកយើងមិនបាច់បារម្ភទៀតអ្វីនោះទេមែនណាមែនណាមែនណាប៉ះសិនណាខ្ញុំចង់សួរឯងអំឡុង2ថ្ងៃឬក៏3ថ្ងៃអញអវត្តមានតថាកូនធ្វើយ៉ាងនេះយើងមិនបណ្ដោយទៀតទីបងដឹងដែរតាកូនទៅប្រកាសវាពិតជារវល់ណាស់អ៊ីងអ៊ីងកាងីក៏រវល់គ្មានណាថែកូនទេតែខ្ញុំទំនេរខ្ញុំនឹងថែម៉ោងទៅវិញពិតមែននេះតាំងតែជានិយមពុនមុនទៅទីឯងនិយាយថាម៉េចបើមិនពេញចិត្តនិយាយត្រង់ត្រង់មកចុះអត់ទេអត់ទេបើអត់ជាការល្អហើយមិត្តព្រះជាម្ចាស់ប្រទានពរអ្នកទាំងពីរនឹងមានសុភមង្គលពិតប្រាកដសូមអរគុណលោកអើយThank you.
មវាសនាឲ្យយើងទាំងពីរបានជួបគ្នាអ្នកសុខចិត្តទទួលគាត់ជាប្តីរបស់នាងគេទោះជាលំបាកឬមិនលំបាកក្រឬមានយ៉ាងណាក៏ដោយសុខភាពល្អឬមានជំងឺក៏នាងនៅតែស្រឡាញ់គាត់ជារៀងរហូតដែរគ្រប់គាត់ទៅអនាគតដែរទេខ្ញុំសុខចិត្តលោកសុខចិត្តទទួលនាងជាប្រពន្ធរបស់លោកទោះជាមានឧបសគ្គឬអត់ឧបសគ្គមានឬក្រយ៉ាងណាក៏ដោយសុខភាពល្អឬមានជំងឺក៏ដោយសបាយឬទុកព្រួយនៅតែស្រឡាញ់នាងថែរក្សានាងស្មោះត្រង់នឹងនាងរហូតដល់ចាស់ដែរទេខ្ញុំសុខចិត្តពេលវេលាសម្រាប់ខ្ញុំប្រហែលជាពេលនេះតទៅគឺនឹងស្ងៀមរហូតហើយតាមម្ល៉េះទេនៅក្នុងវិនាទីនេះនៅក្បែរនាងចុចលើប៊ូតុង Subscribe រួចចុចរូបកណ្ដឹងដើម្បីបានទស្សនាខ្សែភាពយន្តភាគចិនជាច្រើនទៀត